Hello សួស្តីអ្នកនរជួបគ្នាម្ដងទៀតខ្ញុំបានសន្ទនាមិញថ្ងៃហ្នឹងគឺខ្ញុំមកលេងហ្គេម Roblox វគ្គ Pro Kevin ហើយអ្នកនរបាយខ្ញុំទុកអ្នកនរចោលច្រើនយាយច្រើនខែមិនមែនចូលខែចូលដល់ឆ្នាំវាច្រើនពេកយាយទៅឡាអាឆាណែលហ្នឹងដោះផ្សិតហ្នឹងហើយហើយឥឡូវគឺខ្ញុំបានបើកហាងកាត់សក់មួយអ្នកនរអ្នកនរមើលនៅក្នុងហាងខ្ញុំបានបើគឺមានកន្លែងមានកន្លែងលាបឆ្នាំកញ្ចក់មានកន្លែងលាបឆ្នាំសក់កក់សក់ហើយកន្លែងកាត់សក់អីចឹងណាអ្នកគ្នាហ្នឹងហើយហើយហាងខ្ញុំចូលគឺតែ2ដុល្លារទេអ្នកគ្នាបើកុំភ្លេចជួយចូលហាងខ្ញុំផងបាទហ្នឹងហើយឥឡូវខ្ញុំចាំម៉ួយសិនអ្នកគ្នាបាទតោះអូយចាំតាពូមកអីនេះយើងកាត់សក់ពីនេះអូមានអារម្មណ៍ចម្លែងមនុស្សមកអ្នកគ្នាបាទចាំមើលអឺតមើលមើលអូយបងហៅបងអូយបាទអូយចុយមកបងណៃបងកាត់សក់ពីហ្នឹងធម្មតាមកអូនធានាបងណៃនឹងហ៊ានបងណៃនឹងហ៊ានហ្នឹងមែនពួកណៃនឹងហ៊ានមែនអត់មកអូខេអរគុណបងហើយដល់មកដល់ខំពីស្លាមកកាត់សក់នៅហាងបងហ្នឹងមកតោះឥឡូវអាគេកាត់សក់អូនបើពីពីក្បាលណៃមួយណាអ្នកកាត់សក់ដល់គាត់កាត់មុនហ្នឹងខ្ញុំនៅចាំគាត់ក៏បានអូខេអូខេជួបបងកំងម៉ូតអីគេដែរខ្ញុំកំងម៉ូតប្រូវីមកអូខេបងជូនតាសនំពោអូម៉ូតប្រូវីហើយណាបងបងនេះម៉ូតប្រូវីឡើយអូនទៅយកបានបងបាក់ខ្ញុំមានគួរទេមិនមើលបាក់ប្រូវីអត់ណាចៃហ្នឹងមិនម៉ូតប្រូវីម៉ែហ្នឹងបងម៉ូតប្រូវីឯងចាំបងម៉ូតដូចគួរហ្នឹងបងហើយម៉ូតដើះបាញ់ខ្ញុំជួយកាត់តែខ្លួនឯងគិតមិនចោះគិតមិនអរញ៉ោសក់ចិត្តឯងសងលុយមកលឿនចៃសងមិនខ្លួនឯងអ្នកកាត់សក់ហាងបងអីបងសងលុយមិនចៃអរទេបងឯងថាកាត់សក់ចេះកាត់ម៉ូតប្រូវាឥឡូវមើលម៉ូតមិនភ្លាក់ក្បាលខ្ញុំមើលអឺឡើងដូចបាក់ឥឡូវបងយ៉ាប់ហ្មងបងកាត់ហើយហ្នឹងចៃមកមកមកចៃមកមិនកាត់ឡែបងណាមកលុយលុយចៃចៃលុយឯងមិនឲ្យលុយឯងលុយចៃអឺចាប់ប្រហើយម៉ួយដំបងផងចាប់ប្រហើយអ្នកគ្នាអើយម៉ួយដំបងខ្ញុំបងឥឡូវគេទៅអស់បាត់ទៀតហើយឥឡូវមានអាចារ្យមួយថ្មីនេះអ្នកនេះតោះកាត់ខាប់ហើយនេះអូយមកហើយកាត់ខាប់មកទៀតអ្នកនេះបើមួយមកទៀតអីអូចុំរត់រត់អាករត់នេះទៀតកប់សេរីមកកន្លែងអ្នកដេរីព្រីភី3មែនអូនចុយមកចុយយោណៃអាយុម៉ានអីខ្វួយយមនេះ18អូបងបងអញ្ចឹងតោះមកតោះមកឥឡូវបងមកឯងមកមកកាត់សក់ដែរបងមកកាត់សក់មួយគេដែរបងអ okay, okay. ូខេអូខេជូនតាសនំពោជូនតាសនំពោម៉ូតពេលអំហើយណាបងប្អូននេះយ៉ាងម៉េចដែរអូនចៃប៉ាមិនចាចៃសក់ប៉ុណ្្នឹងឯងមិនទេអូនបងកាំមកពេលអំហើយកាត់សាយគេខ្ញុំណាអើអីអាហ្នឹងពេលអំអូនកាត់សរិឈ្មោះខ្ញុំទៅវិញខ្ញុំចាំឲ្យខ្ញុំនិយាយច្រើនឲ្យលុយមកចៃលុយអូនអូនលុយអូនលុយចៃអត់លុយទេនេះចៃមកពីដងអត់លុយទាំងពីរដងចាប់ហ្មងអើយស្តាមហ្មងមើលអត់ចង់បិទហាហ្នឹងចោលបរៃឥឡូវសាក់ចាំទេមើលសាក់ហ្នឹងកាត់ឲ្យល្អហ្មងអើឈប់ឈប់ឈប់ហាងកាត់សក់ហាងកាត់សក់ជុំជួយម៉ួយមកណាជួយជុំមេយ៉ាគូសាជួយកោសក់ចូលហ្គេងអស់ហើយហ្នឹងជុំបងបងមកកាត់សក់ម៉ូតអីដែរបងអឺកាត់ថាបើហ្វេនអូនចាកាត់អត់បាទម៉ូតមិនឲ្យ1000ហ្មងជុំចុយមកសំខាន់ក្បាលពួកគាត់អត់មានសក់ហើយអាយវាយសើម៉ូតអីគេនេះដល់មកបងអត់អីចាំខ្ញុំជូតាសនំពោបង
ចូលមកគិតមិនម៉ែអញក្បាលអត់សក់ផងសក់ហើយបងមិនដែរទៅទួយកបាលបងខ្ញុំខំហៀនបាក់ហៀនកាត់សក់ប៉ុន្មានឆ្នាំឯងអឺទៅបានមួយអាទិត្យសក់ស្អាតហ្នឹងប្រូវីអើយអានេះតាមសំណពោបងឯងខ្ញុំកាត់តាមសំណពោបងឯងទៅអានេះសំដីឆ្លើយឯងចូលបងកុំធ្វើអីយោបងតែជំនួយមកវិញដឹងរឿងដឹងគ្នាអត់ទេបងចាំលុយលុយសំខាន់លុយខ្ញុំត្រូវការលុយបងទេបងទេអ្នកគ្រាមកខ្ញុំទាំង3គឺអត់ទាំង3ហើយចាំប្រហើយអើយខ្ញុំដឹងមិនម៉ែចុះមានម៉ួយថ្មីមកអ្នកគ្នាចុះម៉ួយថ្មីចុះអូនអូនអូនឯងមែនក៏សោកគេខអីយ៉ាអឺអីមិនមានបលីមានអីមកថ្ងៃថ្ងៃមែនអឺមានកាយមែនបលីមានគេប្រដងបងមានគេប្រដងបងថាអូនឯងកាត់សក់គេខនេះកាត់ចោលបងមកនេះមែនដល់បងហ្នឹងមែនអឺអីឥឡូវពួកបងឯងឥឡូវបងចង់និយាយច្រើននេះចុំបងចង់និយាយច្រើនអូនឯងឡើងឡានមួយបងអើអីចឹងអឺអឺឡើងឡានមួយបងមកបងចង់និយាយច្រើនគ្នាបលីចាប់យកបាត់ហើយក៏កាត់សក់អីគេខសបលីចាប់ដែរអូនឯងកាត់ខកាត់សក់គេខំមែនតាមម្នាក់ណា3នាក់ដែរមិនប្រដឹងបងអឺអីអូនឯងចង់ជិះស៊ីបាយគាត់ហើយអូនអឺបងខ្ញុំនិយាយដល់ខ្ញុំភ័យបងខ្ញុំដល់មានបានខ្ញុំចង់ទៅលើឡានអូនខ្ញុំដល់មានបានទៅឯខុសងួនណោះបងអូនឯងកាត់ខកាត់សក់ខុសគេពីមួយនាក់អូនអឺបងមានរឿងចង់សួរអូនឯងបាទអូនឯងហ៊ានបានមួយឆ្នាំបើហ៊ានបើកហាងកាត់សក់ឲ្យគេខុសនេះខ្ញុំនិយាយតាមត្រង់ទៅបងខ្ញុំទៅបើកថ្ងៃហ្នឹងនេះខ្ញុំនឹកឃើញគំនិតចង់ដាក់ហាងឲ្យពីមុនហើយហើយណៃមានហ៊ានឲ្យពីមុនមកអត់អត់ហងបងខ្ញុំសុំតោបានអត់បងអត់មានសុំតោបានទេព្រោះអីអូនឯងសម័យនេះដល់មានលុយបានអាចជិញពីគុកបានខ្ញុំចាំប្រាយហើយខ្ញុំបើកកាងហាងកាត់សក់មួយថ្ងៃមានបានលុយមួយរៀលហ្នឹងអរគិតបាយអូនឯងនិយាយស្មាស់លាស់អូនឯងនិយាយស្មាស់លាស់អូនឯងបើកហាងកាត់សក់ចាប់រាយយើងបងទៅការចាប់អូនដាក់ចូលគុកទេបងអត់មានទេបងទេសម័យនេះសម័យលុយមិនសម័យទេបងទេចុំអូនឯងនិយាយឲ្យច្បាស់លាស់អូនឯងបើកហាងកាត់សក់ឲ្យគេមកចូលគុកចុំអូននិយាយចាំចាប់ខ្ញុំចូលគុកមកមកហ៎ស្មៃនេះស្មៃលុយយល់ឡើយអឺហៀខ្ញុំដាក់វីដេអូគុកហើយហៀចុំអប៉ាក់នឹងមែនអ្នកនេះអប៉ាក់នឹងអាងទឹកលុយខ្លាំងចៃបងចុំចេញវិញខ្ញុំដឹកម៉ៃខ្ញុំអូខេអ្នកនេះឥឡូវខ្ញុំបានជាប់គុកហើយអញ្ចឹងវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរអ្នកនេះសង្ឃឹមថាអ្នកនេះជួយ support ខ្ញុំតទៀតចុះហ្នឹងហើយបាយបាយអ្នកនេះជួយគ្នាវីដេអូក្រោយក្រោយទៀតនេះគឺជា behind the scene របស់ពួកខ្ញុំអ្នកគ្នាបាទគឺឈុតក្រៅឆាករបស់ពួកខ្ញុំព្រោះពួកខ្ញុំលើកទី1ហើយដែលបង្កើតវីដេអូមួយគ្នាចឹងទៅមើលទៅរឿងវល់ច្រើនហ្នឹងហើយហើយចង់ដាក់ behind the scene ឲ្យអ្នកគ្នាមើលហ្នឹងហើយអូខេអ្នកគ្នាកន្លែង behind the scene មកឈុតក្រៅឆាកហ្នឹងរឿងមានកន្លែងជេរច្រើនទីដែរដោយសារពួកខ្ញុំមិត្តភក្តិមួយគ្នាចឹងរឿងស្និទ្ធចឹងទៅមានអាពាក្យជេរចឹងនេះធ្វើឲ្យពួកវាស្ដាប់ចឹងហើយហ្នឹងហើយបើសិនអ្នកគ្នាអត់សូវចូលចិត្តពាក្យជេរទេក៏មើលអា behind the scene ហ្នឹងអីហ្នឹងហើយចឹងចាំចូលវីដេអូហ្នឹងទៅហើយអូនឯងធៀមស៊ីបាយគុកហើយអូន
អឺចាំប្រោយក្រួយម៉ែទៅណាអាយដល់លេងម្លេះលេងណាគេដួយម៉ាមឯហ្នឹងប៉ប្លេមកដាក់ជីវអត់ត្រៃណាអត់ទួមុនគេតែរៃចាប់កាត់តែកន្លែងចុះចប់តើអូនធ្វើការឡើងគុកមួយបងអូខេបងតាមបងក៏ដូចម៉ែទៅណាអ្នកគុកខំនេះនេះមិនគុកអញតាច់ចានេះមកនេះអញតាច់ចានេះមកអញចូលវិញនេះទៅម្ដងទៀតម្ដងទៀតអញបត់ដាក់អញចាប់ពលីដាក់ចូលចាប់ពលីដាក់ចូលនឹងវិញមកបាទចូលចូល